ហើយគឺភ្ជាប់ទូរស័ព្ទទៅភ្នាក់ងារក្រុងប៉ោយប៉ែតប្រទេសមិនជ័យវិញម្ដងលោកប៊ុនថនសតាមានអីប្លែកពីខាងបាត់ដំបងព្រឹកនេះបាទដល់យើងសួរលោកប៊ុនថនបាទជម្រាបសួរលោកប៊ុនថននិងលោកសខាបាទបាទបាទលោកប៊ុនថនព្រឹកនេះកំពុងនៅក្រុងប៉ោយប៉ែតមានអ្វីជម្រាបជូនដល់ទូរទស្សនិកជនរបស់យើងបាទព្រឹកនេះខ្ញុំបានមានសេចក្តីរាយការណ៍មួយដែរបាទអំពីទីសម្ពោធអគារសិក្សាសាលារៀនព្រីតុនទីតាំងទីប្រាំនៅក្រុងប៉
ក្នុងពិធីសម្ពោធអភិសាលារៀននេះគឺនៅដើមសប្តាហ៍នេះដែរបាទលោកអង្ញាជាទីដែរអគ្គនាយកអិនជីឡៃក្រុមបានលើកឡើងថាសាលារៀនទីតុនបានរួមចំណែកជាមួយរៀនរដ្ឋាភិបាលក្នុងការអភិវឌ្ឍធនធានមនុស្សនិងការចែករំលែកបទពិសោធន៍ចំណេះដឹងផ្នែកអប់រំជូនដល់បងប្អូនសិស្សានុសិស្ស ក្រុមមជ្ឈដ្ឋានដែលពួកគាត់ចាំបាច់ត្រូវតែទទួលបាននៅការអប់រំមួយប្រកបដោយគុណភាពប្រកបលោកបានបន្តថាសាលារៀនពីតុនមិនត្រឹមតែជាស្នាលបន្ទប់ពលធនមនុស្សប៉ុណ្ណោះទេគឺបានបង្កើនទីផ្សារការងារបន្ថែមជូនដល់បុគ្គលិកគ្រូបង្រៀនបុគ្គលិករដ្ឋបាលនិងបុគ្គលិកផ្សេងៗទៀតឲ្យ ពួកគាត់មានឱកាសការងារជាមួយសាលារៀនពីតុនជាមួយនេះដែរសាលារៀនពីតុនគឺសម្រេចឲ្យបានគុណភាពគុណភាពនៃការអប់រំមួយដល់ល្អបំផុតបាទទាំងផ្នែកចំណេះដឹងទូទៅខ្មែរនិងភាសាអង់គ្លេសបាទរូបបន្ទាប់ទៅនឹងនេះដែរបាទលោកប្រធានស្ដីទីការិយាល័យអប់រំយុវជននិងកីឡាក្រុងប៉ោយប៉ែតហ្នឹងបានលើកឡើងថា ការបង្រៀននិងការរៀនរបស់បងប្អូននៅឲ្យមានចំណេះដឹងបាទនិងគុណភាពល្អសម្រាប់យកទៅប្រើប្រាស់នៅពេលអនាគតស្របជាមួយគ្នានេះដែរនៅក្នុងឆ្នាំ2015នេះពេលខាងមុខបាទប្រទេសកម្ពុជាបានចូលរួមសមារណកម្មអាស៊ានដូច្នេះបងប្អូនអាចមានឱកាសក្នុងការប្រកួតការងារនៅក្នុងតំបន់និងក្រៅតំបន់ផងដែរលោកបាទបាទអរគុណសូមជម្រាបលោកបន្ទាន់